ីគេអានេះថ្ងៃ anniversary ចាថ្ងៃថ្ងៃមកចាមួយប៉ាបាន6ឆ្នាំហើយបានមានវិញ្ញាណអត់ទូនyou like that hard thing to have.